សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីថ្ងៃនេះខ្ញុំលើកយកអំពីផលវិបាកនៃការទទួលទានស្រាលើសកម្រិតឬក៏រៀងរាល់ថ្ងៃមានសំណួរមួយគេសួរថាតើនៅពេលដែលយើងញ៉ាំស្រាតើវាអាចប៉ះពាល់ដល់សុខភាពផ្លូវភេទរបស់យើងដែរឬទេហើយតើជំងឺអ្វីខ្លះដែលយើងអាចប្រឈមមុខនៅក្រោយពេលដែលយើងញ៉ាំស្រារៀងរាល់ថ្ងៃតោះដើម្បីឲ្យការពេលយូរយើងចូលស្តាប់ទាំងអស់គ្នាជំងឺគឺស្ទើរតែគ្រប់មុខនៅពេលដែលកើតមានឡើងដោយសារតែយើងញ៉ាំគ្រឿងស្រវឹងប្រចាំថ្ងៃលើសកំណត់នៅជំងឺបញ្ហានៃការផឹកគ្រឿងស្រវឹងនេះដោយតែបងប្អូនខ្លះបានដឹងរួចមកហើយថាវាអាចបង្កគ្រោះថ្នាក់ធំដល់អ្នកដែលទទួលទានឲ្យប្រឈមមុខទៅនឹងជំងឺកាចរួមមានជំងឺមហារីកថ្លើមជំងឺមហារីកពោះវៀនជំងឺមហារីកបំពង់អាហារជំងឺបាត់បង់ឬកោសិកាឈាមក្រហមជំងឺខ្សោយខួរក្បាលជាដើមយ៉ាងណាមិញផងដែរគឺខ្ញុំបានលើកឡើងនេះនៅផលវិបាកបន្ថែមទៀតពីការទទួលទានស្រូវឹងដែលដាក់ស្រង់ចេញពីសភើមួយឈ្មោះថា Airline ដែលលើកឡើងអំពីគ្រឿងស្រូវឹងដែលហៅថាស្រាដែលប៉ះពាល់ដល់សុខភាពជាច្រើននៃផ្នែករាងកាយមិនថាសុខភាពផ្លូវចិត្តឬក៏ផ្លូវអារម្មណ៍ឬក៏មានហានិភ័យខ្ពស់ចំពោះសុខភាពដែលមិនថាផឹកតិចឬច្រើននោះទេតែទម្លាប់ផឹកគ្រឿងស្រវឹងជាប្រចាំក៏អាចប៉ះពាល់ដែរគ្រឿងស្រវឹងទាំងអស់នេះគឺជាអត្តពលអាក្រក់ដល់សុខភាពមានដូចជាទី1គឺមានផលប៉ះពាល់ដល់រាងកាយរយៈពេលវែងនិងខ្លីដែលបង្កឲ្យមានអាការៈរួមមានផលពិបាកក្នុងរយៈពេលខ្លីមានដូចជាមានការឈឺក្បាលមានការក្អួតចង្អោរមានការរៀកមានការនៅការផ្លាស់ប្ដូរនៅការស្ដាប់ការមើលឃើញឬក៏ការយល់ឃើញមានការបាត់បង់នៅម្ចាស់ការលើខ្លួនឯងការនិយាយទាំង DJ ស្ដីគឺมันមានការម្ចាស់ការលើពាក្យសម្ដីមានបញ្ហាក្នុងការបដោតអារម្មណ៍និងអាចធ្វើឲ្យការសម្ដែងចិត្តខុសមានការបាត់បង់នៅស្មារតីឬក៏ចន្លោះប្រហោងនៃការចងចាំចំណែកឯផលវិបាកវិញគឺមានដូចជាមានការផ្លាស់ប្ដូរអារម្មណ៍លឿនរួមទាំងអាចជួបនូវបញ្ហាថប់បារម្ភឬក៏ឆាប់ខឹងអាចឈឺដល់ជំងឺសរសៃប្រសាទជាដើមទី2គឺមានការគេងមិនលក់ឬក៏មានបញ្ហាដំណេកទី3វិញគឺជាប្រព័ន្ធភាពស្វាមានការខ្សោយចុះមានន័យថាយើងអាចប្រឈមមុខនឹងការឈឺកាន់តែញឹកញាប់ទី4វិញគឺមានការផ្លាស់ប្ដូរនៅចំណង់អាហារឬក៏ប្រែប្រួលទម្ងន់យ៉ាងលឿនទី5គឺមានបញ្ហាដែលទាក់ទងនឹងការចងចាំឬក៏ការផ្ដោតអារម្មណ៍ចំណុចចុងក្រោយគឺបង្កើនភាពតានតឹងនិងចូលបង្កចំនួននៅក្នុងទំនាក់ទំនងស្នេហាក៏ដូចជាគ្រួសារដែលអនដែរគឺជាផលប៉ះពាល់នៃចំណុចវែងនិងខ្លីដែលប៉ះពាល់ដល់រាងកាយរបស់យើងចំណុចទី2ធំគឺប៉ះពាល់ទៅដល់សរីរាង្គរបស់យើងនៅចំពោះគ្រឿងស្រវឹងអាចប៉ះពាល់ដល់សរីរាង្គរបស់យើងមានដូចជាសរីរាង្គថ្លើមទាំងមូលដែលនៅមានបញ្ហារលាកថ្លើមរ៉ាំរ៉ៃដែលជាទៅដល់ការក្រិនថ្លើមឬក៏ហេតុបំផ្លាញថ្លើមរបស់យើងជាអចិន្ត្រៃយ៍ទន្ទឹមនឹងនេះទៀតសោតគឺវាអាចប៉ះពាល់ទៅនឹងប្រព័ន្ធនៃឈាមរត់សរីរាង្គបេះដូងក៏ដូចជាធ្វើឲ្យអ្នកជំងឺនឹងគឺការអាការៈមួយចំនួនជាប្រចាំរួមមានទី1គឺសម្ពាធឈាមខ្ពស់ទី2គឺចង្វាក់បេះដូងគឺលោតមិនទៀងទី3គឺពិបាកក្នុងការបូមឈាមនៃរាងកាយ
ី4គឺប្រឈមមុខទៅនឹងការកៀងបេះដូងឬក៏ខ្សោយបេះដូងទី5គឺសរីរាង្គរំបាក់ក្នុងការស្រូបយកនូវវីតាមីនក៏ដូចជាសារជាតិរ៉ែពីអាហារដែលអាចបណ្ដាលឲ្យមានការអស់កម្លាំងក៏ដូចជាការស្ទេស្លាំងដែលអាចជាស្ថានភាពមួយបណ្ដាលឲ្យកោសិកាឈាមមានការថយចុះចំណុចទី3គឺពាក់ព័ន្ធទៅមួយនឹងសុខភាពផ្លូវភេទក៏ដូចជាសុខភាពបន្តពូជរាល់ការទៅពិសានៅគ្រឿងសរងំច្រើនលើលុកអាចប្រឈមមុខទៅនឹងបញ្ហាសុខភាពផ្លូវភេទក៏ដូចជាបន្តពូជគឺអាចបណ្ដាលឲ្យមានការប្រឈមមុខនឹងបញ្ហាជាច្រើនដូចជាទី1គឺរារាំងនឹងការផលិតនៅអរម៉ូនភេទទី2គឺខ្សោយនៅចំណងផ្លូវភេទទី3ធ្វើឲ្យពិបាកក្នុងការឈានទៅដល់ចំណុចកំពូលទី4វិញគឺចំពោះស្ត្រីអាចប៉ះពាល់ទៅដល់វដ្តរដូវក៏ដូចជាបង្កើនហានិភ័យនៃការគ្មានកូនជារួមវិញនោះក្នុងចំណោមដោយតែបានរៀបរាប់ខាងអស់ខាងនេះគឺសុទ្ធសឹងតែជាកត្តាហានិភ័យខ្ពស់ដែលទទួលទាំងគ្រឿងស្រវឹងច្រើននិងលើកំណត់ដែលអាចជះឥទ្ធិពលអាក្រក់ដល់រាងកាយក៏ដូចជាសុខភាពផ្លូវចិត្តដែលបង្កជាជំងឺមកាយសាហាវជាច្រើនទាំងប៉ះពាល់ដល់អាយុជីវិតមួយចំនួនវិញទៀតក្នុងលក្ខខណ្ឌនៃជំនាញបានណែនាំឲ្យយើងទទួលទានសម្រាប់ស្ត្រីគឺពិសាត្រឹមតែមួយកែវក្នុងមួយថ្ងៃឬក៏បុរសអាចពីរកែវទើបមានសុវត្ថិភាពមានរីហ្វារ៉ាណាដែលគេថាការពិសាស្រាគឺដល់នៅសុខភាពល្អរួចឡើយសូមកុំជឿច្រឡំព្រោះការពិសាស្រាគឺមិនមានទៅការផ្ដល់នៅសុខភាពល្អនោះទេមិនតាមតែមិនដល់នៅសុខភាពល្អទេថែមទាំងបង្កើនចិត្តពលលោកក្នុងរាងកាយរបស់ជាងទៀតផងបាទសូមអរគុណសង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ដឹងខ្លះហើយមានការកាត់បន្ថយក៏ដូចជាបើសិនជាអាចយើងអាចគួរតែប្រឈមនឹងការផឹកស្រាបន្តមកការលេងកីឡាជាដើមបាទសូមអរគុណ